by 3សាសម្លេងឆ្លងឆ្លើយរវាងប៊ុនផាត់បង្កប់ឲ្យខាងស្រីផ្ទេកម្មសិទ្ធិផ្ទះនិងដកលុយចិញពីធនីកាជាង1លានដុល្លារឬរៅបັດបង់គູ້សងសាដែលបានរួមរស់ជាមួយគ្នាដូចជាប្តីប្រពន្ធទៅហើយតែចុងក្រោយខាងស្រីអស់ចិត្ត ចាក់ចាញ់ទៅមានអ្នកថ្មីដោយគ្មាននិកស្រណោះអាឡាស់អាឡៃគ្រាដែរតស៊ូលំបាកឆ្លងកាត់ជាមួយគ្នារហូតមានអវ័យវៃគ្រប់យ៉ាងអស់រយៈពេល7.5ឆ្នាំនេះឃើញថាកំពុងតែអង្គរូនបេះដូងមហាជនសំដាយនៅក្តីអាណិតស្រណោះទៅខាងប្រុសយ៉ាងខ្លាំងតាយអាណាមិញអវ័យដែលយើងគ្រប់គ្នានិកស្មាមដល់និងស្ទើរតែចង់កៀងបេះដូងជំនួសខាងប្រុសបំផុតនោះ គឺការចាក់ចែងរបស់ស្ត្រីដែលគេស្គាល់ថាជាអ្នកលក់ខោអាវតាមអនឡាញជោគជ័យម្នាក់បានចេញមុខបកស្រាយឲ្យមហាជនបានដឹងបែបនេះថាតាមពិតទៅរូបនាងមិនបានក្បត់ទៅមានជួនទី3ដោយអតីតប្តីចោតនោះទេហើយការសុំចាក់ចែងនេះគឺរូបនាងបានប្រាប់ទៅគាត់កាលពី6ខែមុនមកម្ល៉េះដែលឡាយ ថ្ងៃថ្មីនេះមានការបែកធ្លាយសារឆ្លោយឆ្លងគ្នារវាងខាងស្រីដែលមានឈ្មោះថាសៀនសុធិរីជាមួយនឹងលោកប៊ុនផាកដែលរងការចោទប្រកាន់ថាជាជនទី3ក្នុងសាច់រឿងដ៏កក្រើកមួយនេះសារឆ្លងឆ្លោយរបស់សៀនសុធិរីជាមួយនឹងលោកប៊ុនផាកឃើញថាលោកប៊ុនផាកបានណែនាំឲ្យសុធិរីដកលុយ ពីធនេយាដែលជាលុយសន្សំរួមគ្នាជាមួយនឹងប្តីប្រពន្ធគេយកទៅដាក់ account ផ្សេងនិងបង្កប់ឲ្យយកអីវ៉ាន់ចិញ្ចពីទូដៃថែមទាំងបង្កប់ឲ្យផ្ទះប្លង់ផ្ទះផងដែរទិន្នន័យនោះក៏เคยមានសារឆ្លងឆ្លើយរវាងសៀនសុធារីជាមួយនឹងបរិភរិម្នាក់ទៀតដែលទំនឹងជាអតីតប្តីរបស់នាងដែលមហាជនស្គាល់គណនី Facebook ឈ្មោះថា Richard Hen ក្នុងនោះអ្នកទាំងពីរសັນនីគ្នាជុំវិញកិច្ចប្រំប្រែងបញ្ចប់វិវាទរវាងគ្នាទាំងគ្នានិងកិច្ចសັນຍាមួយចំនួនទៀតផងដែរបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា